សូមស្វាគមន៍ចំពោះកម្មការមេរៀនបន្តទៀតសម្រាប់មេរៀននេះគឺយើងនឹងធ្វើការរកចំនួនម៉ោងនៅក្នុងកម្មវិធី Excel សម្រាប់បងប្អូនដែលមិនទាន់បានជួយចុច Subscribe សូមជួយចុច Subscribe ក៏ដូចជាចុចរូបសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពីការចែករំលែកការប្រើប្រាស់កម្មវិធី Excel អូខេអញ្ចឹងយើងមើលទៅតារាងទាំងអស់គ្នាគេមានតារាងបុគ្គលិកធ្វើការមានម៉ោងចេញហើយនិងម៉ោងចូលអូខេអញ្ចឹងលេខរៀង T001 នេះឈ្មោះតារាហើយគាត់ចូលធ្វើការនៅម៉ោង7:30នាទីពេលព្រឹកហើយគាត់ចេញវិញគឺម៉ោង5:20នាទីពេលល្ងាចប្រាក់ដែលគេបង់ឲ្យគាត់ឬក៏គេ pay ឲ្យគាត់គឺ1ម៉ោងស្មើជាមួយនឹង$5អញ្ចឹងគេឲ្យយើងរកចំនួនម៉ោងថាតើពីម៉ោង7:40នាទីទៅដល់ម៉ោង5:20នាទីពេលល្ងាចហ្នឹងគាត់ធ្វើការបានប្រហែលម៉ោងហើយប្រាក់ឈ្នួលសរុបរបស់គាត់តើគាត់ទទួលបានប្រហែលអូខេអញ្ចឹងយើងคลิกនៅកន្លែងនេះមកហើយយើងដាក់សញ្ញាស្មើយើងយកម៉ោងចេញដកជាមួយនឹងម៉ោងចូលដើម្បីធ្វើការរកចំនួនម៉ោងនឹងហើយយើង enter នៅពេលណាយើងចុច enter យើងនឹងឃើញ0.41អញ្ចឹងយើងត្រូវចាំថានៅក្នុងខួរក្បាល Excel 0.41គឺជាចំនួននៃចំណែកមួយថ្ងៃអញ្ចឹងវាគិតអំពីចំនួននៃចំណែកមួយថ្ងៃមានន័យថាម៉េចបងប្អូនទាំងអស់គ្នាត្រូវគិតថាចេះបើសិនបើយើងឃើញនៅកន្លែងនេះគឺជាលេខ1អញ្ចឹងលេខ1គឺស្មើជាមួយនឹងមួយថ្ងៃដែលស្មើជាមួយនឹង24ម៉ោងប៉ុន្តែអ្វីដែលយើងឃើញនេះគឺ0.41វាស្ថិតនៅក្នុងចំនួនលេខឬក៏តម្លៃលេខនៃមួយថ្ងៃអញ្ចឹង0.41ហ្នឹងតើស្មើជាមួយនឹងប្រមាណម៉ោងអញ្ចឹងយើងត្រូវបំបែកអាហ្នឹងទៅជាម៉ោងទៀតដោយសារតែវាបង្ហាញលេខនៅពេលណាដែលយើងគណនាទៅគឺវាបង្ហាញ0.41ហ្នឹងគឺជាចំនួននៃចំណែកមួយថ្ងៃអញ្ចឹងបើសិនបើយើងគិតអញ្ចឹងវិញបើសិនបើវាបង្ហាញលេខ1មានន័យថាស្មើនឹងមួយថ្ងៃអញ្ចឹងគឺស្មើ24ម៉ោងបើសិនបើវាបង្ហាញ0.5វាស្មើនឹងកន្លះថ្ងៃយើងគិតដោយសាមញ្ញវាស្មើនឹង12ម៉ោងចុះបើ0.41ថ្ងៃតើស្មើនឹងប្រមាណម៉ោងអញ្ចឹងយើងត្រូវការបបែកវាទៅជាម៉ោងបងប្អូនដឹងថាក្នុងមួយថ្ងៃស្មើជាមួយនឹង24ម៉ោងចុះបើ0.41ថ្ងៃតើស្មើនឹងប្រមាណម៉ោងអញ្ចឹងយើងយកវាទៅគុណជាមួយនឹងមួយថ្ងៃដែលមាន24ម៉ោងមកយើងនឹងឃើញចំនួនម៉ោងដែលគាត់ធ្វើការបានពីម៉ោង7:40នាទីដល់ម៉ោង5:20នាទីពេលល្ងាចឥឡូវយើងគណនាម្ដងទៀតចុច delete ដាក់សញ្ញាស្មើហើយយើងយកម៉ោងចេញដកជាមួយនឹងម៉ោងចូលអូខេឥឡូវខ្ញុំធ្វើការបិទមុខកញ្ចក់វាសិនចុះខ្ញុំបើកខាងមុខខ្ញុំបិទខាងក្រោយបន្តមកទៀតគឺខ្ញុំយកទៅគុណជាមួយនឹង24ម៉ោងហើយយើង enter អូខេអញ្ចឹងនេះគឺយើងនឹងឃើញ9ម៉ោងចុច83យើងឃើញអត់នេះវាជិតជាមួយ10ម៉ោងសល់តែប្រហែលលេខទៀតគឺស្មើ10ម៉ោងហើយចាប់ពីម៉ោង7:40នាទីមកដល់ម៉ោង5:20នាទីគឺគាត់ធ្វើការបាន9ម៉ោងចុច83ចុះបើយើងរកប្រាក់ឈ្នួលដើម្បីរកប្រាក់ឈ្នួលរបស់គាត់គឺដាក់សញ្ញាស្មើមកយើងយកចំនួនម៉ោងយកទៅគុណជាមួយនឹងតម្លៃប្រាក់ឈ្នួលដែលគេឲ្យក្នុង1ម៉ោងហ្នឹងមកហើយ enter ទៅយើងឃើញនេះអូខេតោះឥឡូវយើង double click លើនេះមកអានេះគឺយើង double click ដែរបន្តម្ដងទៀតអញ្ចឹងយើងរកបានហើយអញ្ចឹងយើងមើលទាំងអស់គ្នាលេខរៀង T002 ឈ្មោះសុភ័ក្រគាត់ចូលធ្វើការម៉ោង8ព្រឹកចេញម៉ោង4:30នាទីពេលល្ងាចហើយប្រាក់ឈ្នួលគាត់ក្នុង1ម៉ោងគឺឲ្យ$5ហើយគាត់ធ្វើការបាន8ម៉ោងចុច50 8ម៉ោងចុច50នេះបើយើងគិតវាស្មើជាមួយនឹង8ម៉ោង40នាទី8កន្លះព្រោះបើសិនបើនេះ50ពាក់កណ្ដាលអញ្ចឹងថែមពាក់កណ្ដាលទៀតគឺ40នាទីអញ្ចឹងបូកចូលគ្នាទៅស្មើនឹង9ម៉ោងក៏ប៉ុន្តែបើយើងមើលគឺគាត់ធ្វើការបានម៉ោង8ម៉ោងចុច50អញ្ចឹងគាត់ទទួលបានទឹកប្រាក់គឺ$42.50អញ្ចឹងខ្ញុំសង្ឃឹមថាបងប្អូននឹងយល់អំពីតារាងនេះអញ្ចឹងខ្ញុំបញ្យល់មួយទៀតគឺលេខរៀង T003 ឈ្មោះវណ្ណាគាត់ធ្វើការចូលធ្វើការម៉ោង7:45នាទីចេញម៉ោង5:15នាទីហើយគាត់
ប្រាក់ឈ្នួលរបស់គាត់គឺ1ម៉ោង$5ហើយគាត់ធ្វើការបាន9ម៉ោងចុច50ចឹងគាត់ទទួលបាន$47.50អូខេអញ្ចឹងយើងមើលទៅសំណួរបន្តទៀតអានេះគឺយើងរួចហើយនេះគឺគេឲ្យរកចំនួនម៉ោងធ្វើការរបស់មនុស្សម្នាក់ៗនេះចំនួនម៉ោងយើងរកហើយចូលរកប្រាក់ឈ្នួលដែលម្នាក់ៗទទួលបាននេះយើងបង្ហាញហើយតើចំនួនម៉ោងដែលច្រើនជាងគេប៉ុន្មានជាយើងរកចំនួនម៉ោងច្រើនជាងគេបើយើងពិនិត្យមើលតារាងនេះសារតែបុគ្គលិកនេះតិចតែ5នាក់ជាយើងឃើញម្នាក់នេះគឺបានម៉ោងខ្ពស់ជាងគេអញ្ចឹងគឺយើងប្រើប្រាស់ទៅលើរូបមន្តមួយទៀតដើម្បីធ្វើការចាប់យកតម្លៃលេខអតិបរមាឬក៏ជាតម្លៃលេខដែលខ្ពស់បំផុតយើងវាយសញ្ញាស្មើហើយយើងវាយ max ចូលរូបមន្ត max បងប្អូនវាយរូបមន្ត max មកបើ workshop select ទៅលើ number ទាំងអស់ឬក៏បណ្ដុំ cell ទាំងអស់ដែលយើងចង់ធ្វើការចាប់យកតម្លៃលេខខ្ពស់ជាងគេហ្នឹងបិទវិញហើយ enter អញ្ចឹងគឺយើងឃើញ$9.83សុំទោស9ម៉ោងចុច83នេះគឺជាតម្លៃម៉ោងខ្ញុំដាក់ធំតិចទៅងាយស្រួលមើលអូខេដាក់18ទៅ font វាអូខេអញ្ចឹងនេះគឺចំនួនម៉ោងដែលច្រើនជាងគេគឺ9ម៉ោងចុច83ទី4ប្រាក់ឈ្នួលច្រើនជាងគេអញ្ចឹងប្រាក់ឈ្នួលច្រើនជាងគេគឺយើងប្រើប្រាស់ទៅលើរូបមន្ត make វិញដដែលដើម្បីធ្វើការស្រង់ឬក៏ចាប់យកតម្លៃលេខអតិបរមាឬក៏តម្លៃលេខដែលខ្ពស់ជាងគេបំផុតអញ្ចឹងយើងវាយសញ្ញាស្មើយើងវាយ make បើកកញ្ចក់យើង select ទៅលើបណ្ដុំ cell របស់យើងហ្នឹងមកហើយយើងបិទវិញហើយ enter ចឹងយើងឃើញប្រាក់ដែលខ្ពស់ជាងគេម្នាក់នេះដោយសារចំនួនម៉ោងច្រើនជាងគេអញ្ចឹងប្រាក់ឈ្នួលគាត់បានច្រើនជាងគេដោយសារតែតម្លៃនៃប្រាក់ឈ្នួល$5ដូចគ្នាអញ្ចឹងគឺបាន$49.17អូខេមួយទៀតតើប្រាក់ឈ្នួលសរុបរបស់មនុស្សទាំង5នាក់ហ្នឹងមានចំនួនប៉ុន្មានអញ្ចឹងបូកបញ្ចូលគ្នាមកបូកម្ដងមួយក៏បានឬក៏យើងប្រើសាំក៏បានយើងប្រើរូបមន្តសាំអូខេហើយយើង select ទៅលើ cell ទាំងអស់ហ្នឹងមកហើយយើងបិទវិញហើយ enter អញ្ចឹងគឺចំណាយក្នុងមួយថ្ងៃហ្នឹង5នាក់ហើយអស់$229.17នេះគឺខ្ញុំពិនិត្យមើលនេះបន្តិចអត់ស្មើគ្នានេះខ្ញុំពិនិត្យមើលដែរអត់ស្មើគ្នាដែរចានេះគឺខ្ញុំដាក់ចំនួនម៉ោងចូលដាក់ពាក្យម៉ោងចូល select លើវាមកបងប្អូន select លើវាចេញមក right click ចូលទៅ format cell ចូលមក custom ហើយយើងអាចបញ្ចូលក៏បានដោយសារតែខ្ញុំធ្លាប់មានហើយអញ្ចឹងខ្ញុំដាក់តែម្ដងអូខេអញ្ចឹងនេះដោយសារខ្ញុំមាន format ហ្នឹងអញ្ចឹងខ្ញុំចុច OK មកអូខេហើយអានេះគឺខ្ញុំដាក់ដូចគ្នាដែរខ្ញុំអាចច្រឡំពីអានេះក៏បានតែខ្ញុំធ្វើការ right click format cell ចូលទៅ custom ហើយយើងចូលទៅ click ទៅលើ format មិញអូខេមកពេលនេះហើយចុច OK ហើយយើងធ្វើការដូរទៅលើ font មកយើងយក font ណាដែលបងប្អូនស្រឡាញ់ចឹងខ្ញុំរក font ខ្មែរសៀមរាបយើងវាយក៏បានខ្មែរ OS សៀមរាបអូខេខ្ញុំមើលមកមានអូខេនេះមានយើង click មកហើយគឺអញ្ចឹងដែរយើងដាក់ដូចគ្នាដែរខ្មែរ OS សៀមរាប enter អូខេជាងរៀបឲ្យស្អាតមកហើយ complete ពេលរួចហើយយើងចុច save មកដើម្បីឲ្យវា save ទុកអញ្ចឹងសូមអរគុណសូមជម្រាបលា